ទស្សនកិច្ចជនយើងបានដឹងអំពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីចិនគឺលោកស៊ីជីនពីងទៅកាន់ប្រទេសរុស្ស៊ីស្របពេលនេះខាងអ៊ុយក្រែនវិញក៏បានបង្ហាញពីប្រតិកម្មរបស់ខ្លួនមួយចំនួនដែរអ៊ុយក្រែនបានជំរុញឲ្យចិនធ្វើការដាក់សម្ពាធទៅលើរុស្ស៊ីដើម្បីឈានទៅបញ្ចប់ជម្លោះនៅអ៊ុយក្រែននៅក្នុងនោះអ្នកនាំពាក្យនៃក្រសួងការបរទេសរបស់អ៊ុយក្រែនគឺលោកអូឡេក នីកូឡេនកូលោកបានលើកឡើងថាចិនគួរតែប្រើប្រាស់នៅឥទ្ធិពលរបស់ខ្លួនដើម្បីបញ្ចប់បញ្ហាសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននៅពេលនេះលោកនីកូឡេនកូបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានផ្ញើទៅកាន់សារព័ត៌មាន Reuters ភ្លាមៗតែម្ដងបន្ទាប់ពីលោកស៊ីបានទៅដល់ទីក្រុងមូស្គូគេរំពឹងទុកថាលោកស៊ីនឹងជំរុញទូនីតិរបស់ក្រុងប៉េកាំងជាអ្នកសម្របសម្រួលសន្តិភាពដ៏សំខាន់នៅក្នុងចំនួនក្រោយការបញ្ចេញផែនការសន្តិភាព12ចំណុចទីក្រុងគៀវនិយាយថាសកម្មភាពឈានទៅរកសន្តិភាពណាមួយត្រូវតែតាក់ទងទៅនឹងការដកកងទ័ពរុស្ស៊ីទាំងស្រុងនិងគោរពអធិបតេយ្យភាពរបស់អ៊ុយក្រែនអ្នកនាំពាក្យរូបនេះបាននិយាយថាអ៊ុយក្រែនត្រៀមខ្លួនជាស្រេចនៅក្នុងការចូលរួមការសន្ទនាយ៉ាងជិតស្និទ្ធបំផុតជាមួយចិនដើម្បីស្ដារសន្តិភាពនៅក្នុងប្រទេសអ៊ុយក្រែនស្របតាមគោលការណ៍ដែលបានចែងនៅក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិនិងសេចក្តីសម្រេចចុងក្រោយលើបញ្ហានេះរបស់មហាសន្និបាតអង្គការសហប្រជាជាតិ